បាទសូមស្វាគមន៍សូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូខ្ញុំបានវិចិត្រទាំងអស់គ្នាជាទីមេត្រីបងប្អូនក៏លេចឃើញវាស្រែដ៏ធំលងវើយហើយមានដើមថ្នោតដើម្បីហ្នឹងបងប្អូនបាទនៅក្នុងវីដេអូនេះដែរខ្ញុំសូមបង្ហាញអំពីទស្សនវិជ្ជាបាទកន្លែងថ្មីទៀតហើយជាកន្លែងដែលបងប្អូនខ្លះគាត់ចាំមិនភ្លេចដែរបាទទីតាំងនេះគឺស្ថិតនៅលើទឹកដីនៃខេត្តបាត់ដំបងនៃបងប្អូនបាទគឺកន្លែងបាទអាងពោបងប្អូនបាទអាងពោដែលស្ថិតនៅក្នុងសង្កាត់អម៉ាល់ក្រុងបាត់ដំបងខេត្តបាត់ដំបងបងប្អូនខ្លះគាត់ទៅលើអាងពោគាត់ចាំភ្លាមមកថាអាងពោនឹងជាកន្លែងដែលគាត់ធ្លាប់រស់នៅដូចជាសម័យសង្គ្រាមសម័យអីបាទឥឡូវនេះខ្ញុំមកថតបង្ហាញអំពីទស្សនវិជ្ជានាពេលបច្ចុប្បន្ននៅឆ្នាំ2024នេះចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាហើយថាទស្សនវិជ្ជាបាទនៅអាងពោនាពេលបច្ចុប្បន្ននេះតើមានការខុសប្លែកដល់កម្រិតណាបាទពីមុននិងបច្ចុប្បន្នហើយឥឡូវនេះគឺមានផ្ទះបងប្អូនជាប្រវត្តិយើងដែលរស់នៅជួរអាងពោគឺច្រើនតែម្ដងហើយមានវត្តអារាមទៀតបងប្អូនបាទចឹងវត្តអារាមនេះគឺទើបតែបញ្ចុះខណ្ឌសីមាកាលឆ្នាំ2023នេះបងប្អូនបាទឥឡូវខ្ញុំនឹងថតបង្ហាញអំពីទស្សនវិជ្ជាទាំងស្រុងតែម្ដងនៅបាទអាងពោនេះចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាហើយអាងពោនេះគឺស្ថិតនៅក្នុងបាទស្រុកសង្កែស្រុកបងប្អូនសំភ័យទៅបាទគឺសង្កាត់អម៉ាល់ក្រុងបាត់ដំបងខេត្តបាត់ដំបងបាទឥឡូវយើងទស្សនាទស្សនវិជ្ជាដែលខ្ញុំថតបង្ហាញដែលមានរូបភាពជាហូហែដូចតទៅបាទ